ជួបសេចក្តីទាំងអស់គ្នាបងប្រុសទាំងឯងនេះទទួលកិច្ចការនៅផ្ទះមួយណាឲ្យនិយាយអំពីជីវិតបងប្រុសអ្វីដែល នៅជាមួយក្រុមលោកពុកបងប្រុសនៅក្នុងក្រសាលដំបូស្កូបងប្រុសជាបងប្រុសនៅក្នុងក្រសាលដំបូស្កូនេះមានអេពីសេណានៅជីវិតរបស់យើងយើងក៏ជ្រើសរើសផ្លូវមួយជាបងប្រុសផ្លូវមួយជាបុជាចាណាអញ្ចឹងសូមបងប្រុសជ្រើសរើសជីវិតជាបងប្រុសដោយសារចង់ ជាសរសៃនៅអ្វីដែលយើងតាំងឲ្យអនាគតណាតាមជំនឿរបស់យើងណាសំខាន់ក៏ទៅលិកបាសនាមានយុវជនម្នាក់ចង់ជ្រើសរើសជីវិតបងប្រុសគាត់ទៅធ្វើអីខ្លះណាអញ្ចឹងពេលដែលយើងសម្រេចចិត្តដាក់តាមគំរូលោកពុកបូស្កូនៅក្នុងជីវិតរបស់យើងហើយយើងចង់និយាយជាមួយលោកពុក នៅក្នុងផ្ទះឬបងប្រុសហើយក្រោយទៅយើងចាប់ផ្ដើមស្រាវជ្រាវអំពីជីវិតនៅក្នុងក្រសាលដំបូស្កូហើយយើងចាប់ផ្ដើមបញ្ញាគណៈនៅក្នុងក្រសាលដំបូស្កូបងប្រុសធ្វើអីខ្លះនៅក្នុងក្រសាលដំបូស្កូមុនដំបូងបងប្រុសក៏មកនៅសុខម៉ាបានធ្វើការនៅជំរុំជំពាក់ខ្លួនគេត្រឡប់ទៅសុខម៉ាវិញ បងកាជាសាលាដំបូស្កូនៅសុខម៉ាណាបច្ចុប្បន្នបានការដំណើរជាបំពេញមកគត្រូវនៅរងជាងនឹងពីនោះទៅបានលោមកនៅកំពង់សានៅឆ្នាំ2005ហើយនឹងចាប់ផ្ដើមដំណើរជាអេរញិកនៅសាលាបច្ចេកទេសហើយនឹងទទួលការគត្រូវនៅទូទាំងប្រទេសនៅការអភិវឌ្ឍគម្រោងដំបូស្កូ ក៏ជាសង្ឃឹមសម្រាប់យើងទំបីបង្កើតការងារដំបូស្កូនៅកន្លែងផ្សេងៗត្រូវតែមានកម្លាំងអ្នកដែលជួយការងារជាពិសេសនៅក្នុងក្រសាលដំបូស្កូផ្ទាល់ដែលបង្កជាថាការងារមកលោកពុកបូស្កូនៅរូបដូចជាបងប្រុសដូចជាបុជាចារីកចម្រើននៅក្នុងប្រទេសរបស់យើងអរគុណ Mà xong chúm đẹp xua Nông chí biết là cứ chia Salesian Pê kê xua nhông cho Salesian Giang mê khơi sbai Pê cho Salesian khơn sbai vì phua tim muối Lộ bốc bong rô Lên ba cái la chia muối dù vị chun Khơn sbai Pê nì nhông cứ chia Salesian Vệ nức khơn rương pê muôn Nhông có tờ tam lộ bố sco bọn to ca nghệ bố sco lộ pop bong rô dân thờ vơ ca chi mùi kia hãy tìm mùi nít dân rôm chi mùi kia cứ chia crua xa Penny nhóm cứ chia Salesian lay brother lên chi mùi con sơ hơi mơ kê thung lang hơi cả ọc rùm mùi ngay hơn cái tổ chị chúng nét đấng hơi tì phì có tổ chị ở một nơi lọ nộp nông sản cung nhưng hơn là dù bị chung lắm có lẽ bong chi vết mấy có đa tam có xe lê riêng cả tam lợi bố bố sô mấy bọn to càng nghe bố bố sô chuối ọc rùm dù bị chung For the lay brother, thì tìm mùi hơn chi vết dân chất chi mùi dù bị chun Nó thì nì ngang thờ vơ ca nó sống thang kia Nó khám chạy thế Nhưng có sruo tẹ tôn chi mùi kru Hay con sơ Bây ca ọc rùm Pê khá có ta Miên pê lia chả ràn Nó rung chiêng
ខ្ញុំមានអារម្មណ៍ថាខ្ញុំមានកន្លែងការងារហើយក៏តាក់ទងទៅក្រៅនៅសង្គមដើម្បីតាក់ទងនៅខាងក្រុងហ៊ុនតាមហូថេលដើម្បីរកការងារឲ្យកូនសិស្សទៅគេរៀនចប់ហើយចេញវិសាឡា ខ្ញុំ កើតបាននៅ ស្រុក ខ្មែរ យើង តាពេលនេះ មាន អ្នក ចរាន ស្គាល់ បូ បូស្កូ the mission of the bosco ហើយ ខ្ញុំ ជឿ ថា វា ជា ប្រធាន ពុ ពី បែ បែ ជា ម្ចាស់ នឹង នៅ អនុ អនុ ដើម្បី បន្ត ការ ងារ ការ លោក បូ បូស្កូ ការ អប់រំ យុវជន សូម អរគុណ